តែប៉ុណ្ណឹងលុយសុតទៀតទេនេះ លុយសុតទេនេះគេដឹកមកលុយសុតហ្មងនេះអូពីគេហ្មងយកលុយអត់កាលបង្កើតគេបាន2មេយកលុយគេអត់អើគោបងឯងស្អាតចូលមកលេងតិចទៅមានបានក្បាលបងបាទមួយហ្នឹងទៅណាឥឡូវលាងទឹកឡើងស្អាតភ្លឹងហើយបងប្អូនបានមកដល់ផ្ទះបងប្រុសនៅខាងព្រៃស្គុំមកចូលមកដល់ត្រង់គាត់មកឃើញរៀងស្អាតពេកហើយឃើញរៀងស្អាតពេកពីផ្ទះមីងខាងនោះមិញចូលផ្ទះមីងខាងនោះហើយកន្លែងមកឃើញបារបស់គាត់លាក់ខ្លួនឡើងកតំតំនៅក្នុងត្រង់ហើយគាត់បញ្ចេញមកលាងទឹកនៅខាងក្រៅមិញអានោះកូនបាដែរគេបងមេមកធម្មតាទេ ជាចង បាញ់ទឹកឲ្យដាក់ស្មៅស៊ីនៅឥឡូវហ្នឹងក្បីហ្មង មានស្មៅផងទេ ហើយបានអីស៊ីរាល់ថ្ងៃចឹង តែច្បាស់ទៅ វាច្បាស់នេះគោបងប្រុសនៅខាងព្រៃសង្គមបងប្អូននេះលាក់ខ្លួនឡើងគោរបស់គាត់ចងនៅខាងក្រៅផ្ទះដល់អញ្ចឹងយើងជិះតែមុខផ្ទះអត់ដែលឃើញគោគាត់តាតែថ្ងៃហ្នឹងចូលផ្ទះមីងខាងនោះដល់កលេចមកឃើញគោឡើងខ្ចីញញនឹងសង្ហាមកនេះពងញ៉ាំច្បាស់ហើយដល់ពេលរសៀលនេះទៅញ៉ាំច្បាស់ស៊ីតែច្បាស់នេះជិះកាត់មុខផ្ទះគាត់រាល់ថ្ងៃដែរតែអត់ដែលដឹងថាគាត់មានបាបងនេះបើគាត់ចងនៅក្រោយផ្ទះហើយវាក្បាំងផ្ទះរបស់គាត់ធំពេកនេះផ្ទះរបស់គាត់ធំពេកហើយនៅបាំងពីមុខអញ្ចឹងណាដល់អញ្ចឹងគឺអត់ដែលដឹងថាគាត់មានបាទេកាត់តាមហ្នឹងហើយទៅចូលខាងនោះហើយក៏លេចឃើញគាត់បងបាញ់ទឹកគាត់បង្ហាញរឿងបងប្អូនឃើញទីមើលបាទរបស់គាត់នេះបាទសានស្បកហូមហើយបកាត់នៅផ្ទះឬក៏ដឹកតាមភូមិបងបកាត់នៅផ្ទះឬក៏ដឹកតាមភូមិ គោនៅទាំងផ្ទះមានតែកាត់អីទេ អត់ដែលបកាត់ តែមានមេណាជន់តែមិនធំ យ៉ា បាទ អ្នកភូមិហ្នឹងអត់ដែលយកមេមកបកាត់ទេចឹងណោះ ហើយយកទៅតាផ្ទះតាឡើយ យកទៅបកាត់នៅណាវិញ ដងស្រែ អូយកទៅ បាទ អឺ នេះកូនគោយើងគោធម្មតា យ៉ាហើយគោធម្មតារឿងឡើងស្អាតហើយចោះចិញ្ចឹមបំណងធ្វើអីគេចាំបំណងធ្វើបាឬក៏គ្រាន់តែទុកលក់សាច់ ចាំទុកឲ្យវាធំទៅបង មិនបំរុងធ្វើបាទេចឹងណា ទេបងបើនៅផ្ទះចឹងទៅបើអាចវាគេយកមកជន់ជាដាក់ជន់ទៅ អូ បាទបើគេមិនជន់នៅឲ្យធំតិចទៅ យ៉ាង បាទ មានបានសាកខ្លះទេ ហេបានតាមេពីរ អូបានពីរមេចុះ បាទ យើហ្នឹងហើយសាកសាទៅមើលទៅធំល្អដែរ បាទ ហ្នឹងហើយគោធំល្អដែរតាហ្នឹងមកតែអាចប្រកាសបានហើយប៉ុណ្ណឹង គាត់ថាបើអ្នកគេចង់នេះចឹងដូចថាដាក់ទៅយើងជាដាក់ទៅតម្លៃក៏វាមិនថ្លៃថោក យ៉ាងយកអីគេហ្មងយកលុយអត់កាលប្រកាសគេបាន2មេយកលុយគេអត់ 3 30000 3 30000ហ្នឹង បាទ បានហើយទូនៅផ្ទះ យើងនៅផ្ទះយើងមានដាក់ទៅណា បាទ30000បានឲ្យគេដឹកមកទៀតដាក់ទៀតទៅ បាទ ហ្នឹងហើយហើយទៀតធ្វើបាបានហើយបាបណ្ណាណីឲ្យរៀងស្អាតសឹងអីមើលនេះក្បាលគេឡើងកងល្អទៀតណាងើបឡើងកងរបស់គេណាបានរៀងបានរើរបស់គេនេះបើគោតំបន់ខ្លះកន្លែងខ្លះបាគេដឹកតាមតំបន់ហ្នឹងមិនបានរៀងប៉ុណ្ណឹងផងបានប៉ុណ្ណឹងទេបានស្អាតប៉ុណ្ណឹងទេគេដឹកដាក់លមកគេយកលុយពេញភូមិហ្នឹងហើយ។ ដល់បើកាន់យកលុយវិញភូមិអីយើងស្អាតប៉ុណ្ណឹងដែរប៉ុណ្ណឹងយកលុយគេបានហើយ30000 ហើយ30000 30000រយទៀត បើថាយើងនៅផ្ទះយើងជាដាក់ទៅវាគេដាក់ក៏ដាក់ទៅបើគេមិនដាក់យើងចាំឲ្យវាធំទៅលូ បាទនេះសាច់ឡើងកលុចលុចហ្នឹងនេះ ស្រឡាញ់ទៅវាស្លូទេបង នឹងកលុចទៅនេះ វាមែននេះទេស្លូតស្លូតមែនតើឃើញស្លូតទៀតទុកទៅ គោបងប្រុសសាកបាន2មេនៅខាងរីសង្គមតែឃើញមុខឃើញរៀងថ្ងៃហ្នឹងថ្ងៃមិនដែលឃើញទេក្បាំងផ្ទះគាត់នេះផ្ទះ2 3នៅខាងមុខហើយចឹងគាត់ចងនៅខាងក្រោយផ្ទះយើងជិះតាមខ្នោះក៏ដែលឃើញមើលគាត់ឃើញហើយនេះឥឡូវគឺមានឱកាសថតបង្ហាញរឿងដល់បងប្អូនយើងនេះសាកបាន2មេបាន60000សាកបន្តទៀតទៅឲ្យគេដឹកមកសាកទៀត បាទសាកទៀត សាកទៀតយកលុយលេងទៀតទៅ តែជន់មកគេជន់មកគេមិនជន់ក៏យើងមិនដឹងធ្វើម៉េចដែរ បាទ ព្រោះខែហ្នឹងខែគេតាំងខែគេបលែងចោលមកខែផ្សាអាចមានគេដឹកមកអញ្ចឹងដែរណាបងណា អញ្ចឹង ខែហ្នឹងទៅ ហេតែគេអ្នកគេនិយមគេនេះលេងតាមវាលដូចជាលេងមាននេះហើយឥឡូវ តែតាមវាលវាតូចពេកមើលទៅទូទូ បាទតាមវាលបាទនាងទូទូខ្ញុំបាទស្រែគោស្រែ នេះវាថាវាមិននេះគាត់ថាវាឡាយខ្លះជាប់ ប៉ុណ្ណឹងបានហើយ30000មកហើយគ្រាន់បើជាងបាតាមវាលទៅហ្នឹង សម្រាប់អ្នកគេយកទៅប្រកាសដូចគេថាអ្នកគេខាងខាសាសាន់គេយកទៅប្រកាសទៅផុត5 60000ទេបងណា បាទហ្នឹងហើយដាក់តាមលម ហ្នឹងមិនបានតិចទេតែយើងនៅផ្ទះអញ្ចឹងយើងជាចិញ្ចឹមទៅ បាទ នេះទៅវានេះតាមដំណើរទៅមកគេដាក់គេមិនដាក់យើងទុកឲ្យធំលក់ ហើយដឹកតាមលមខ្លះអត់បានប៉ុណ្ណឹងទេគេដឹកដល់ប្រកាសយកលុយវិញភូមិដែរយើងប៉ុណ្ណឹងដែរមកបានហើយប៉ុណ្ណឹងអាចប្រកាសបានហើយបងប្អូនយើងនៅចិត្តក្បែរហ្នឹងវាមានលមដឹកតាមលមដាច់ទៀតនេះ ដាច់បង ដាច់ទៀតហ្នឹង ដាក់លមដាច់មែន បាទ ដឹកលមប៉ុណ្ណឹងធំយើង បាទតាមគោគេតាមຂະຫນាត បាទនេះ អ្នកគេកំងចង់បានបាទទៅគេយកតូចមកហើយ បាទ ចង់បានអាធំប៉ុនយ៉ាងក៏មានដែរតាមតម្រូវការ យើងអ្នកស្រែយើងជាចាំទៅអាខ្នាតហ្នឹងបានចាំកើតហើយបូយកមកនេះនោះមកស៊ីច្បាើងស៊ីនេះធម្មតាដូចយើងមិនកើតបងទេគូ មិនចឹង ចូលក៏ថែមានបាយមានដូចគេថាបបរចេកចោលតបបែបយ៉ាងបានចាំកើតដែរ អញ្ចឹង អានេះលក្ខណៈគោយើងធម្មតាយើងស្អីក៏វាស៊ីដែរ សាមញ្ញសាមញ្ញ បាទ សាមញ្ញ បងម៉ៅមិនបាច់ទេស្មៅស៊ីទេអត់មាន ចិញ្ចឹមតាមបែបងាយងាយ ហើយវាច្បាើងវាស៊ីដល់ល្ងាចសឹងប្រេះឆ្អឹងជំនី អញ្ចឹង វាល្មោប ឥឡូវមានអីដែលលេងពេញមាត់ហ្នឹងនេះ មកឲ្យមើលរូបរាងវាមានអ្នកកើមណាហើយវាស៊ីលក្ខណៈធម្មតា ហើយលេងតែពេញមាត់ហ្នឹងមើលមានអីនេះរឿងអីមិនរៀងបានរៀងស្អាតរឿងអីមិនធាត់រឿងអីមិនធំ អ្នកគឺប្រព័ន្ធនេះច្បាស់លាស់ហ៎ តែប៉ុណ្ណឹងលុយសុតទៀតនេះលុយសុតនេះគេដឹកមកលុយសុតហ្មងនេះនឹងលួចបង្កើតយកលុយទៀតដែរ មើលចាប់ច្បាើមានចាប់ដូចហើយនឹងស៊ីណា បាទនឹងចឹងវីដេអូហ្នឹងគឺមានបង្ហាញតែប៉ុណ្ណឹងទេបងប្អូននេះថតបង្ហាញបងប្អូនតែប៉ុណ្ណឹងឃើញគោគាត់ស្អាតស្អាតពេកចឹងថតបង្ហាញបងប្អូនទស្សនាកំសាន្តលេងតិចទៅជួបគ្នាវីដេអូលើក្រោយបងប្អូនកុំភ្លេចជួយ share ចែករំលែកវីដេអូហ្នឹងម្នាក់មួយផង។